ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើនំបាញ់ឌុកនំបាញ់ឌុកនេះគឺជាបង្អែមដែលប្រជាជនខ្មែរយើងគាត់ចូលចិត្តធ្វើញ៉ាំឬមួយក៏ធ្វើលក់បង្អែមមួយមុខនេះមានរសជាតិកាន់តែឆ្ងាញ់លុះត្រាណាតែទឹកស្ករជាមួយនឹងទឹកខ្ទិះនឹងមានរសជាតិឆ្ងាញ់ដែរដូច្នេះមុននឹងយើងចាប់ផ្ដើមសូមបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដើម្បីទទួលបាននូវវីដេអូផ្សេងៗទៀតចាឥឡូវនេះគឺយើងនាំគ្នាមកមើលគ្រឿងផ្សំទាំងអស់គ្នាជាដំបូងគឺជាទឹកយើងធម្មតាចំនួន3ខាប់ឬក៏760មីលីលីត្រម្សៅឆាចំនួន1ខាប់ឬក៏130ក្រាមម្សៅអង្ករខ្សាយ1ខាប់ឬក៏130ក្រាមដូចគ្នាស្លឹកតើយ7សន្លឹកតូចៗដើម្បីយកទៅកិនជាមួយនឹងទឹកនោះនេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើទឹកស្ករមានដូចជាទឹកនឹងចំនួន200មីលីលីត្រស្ករត្នោត200ក្រាមម្សៅឆា1ស្លាបព្រាកាហ្វេហើយនិងអំបិល1/4ស្លាបព្រាកាហ្វេចានេះវិញគឺជាគ្រឿងផ្សំសម្រាប់ធ្វើខ្ទិះដូងមានដូចជាខ្ទិះដូងនឹង1ខាប់ឬក៏250មីលីលីត្រម្សៅឆា1ស្លាបព្រាកាហ្វេហើយនិងអំបិល1/4ស្លាបព្រាកាហ្វេចំពោះល្ងសនេះវិញគឺបងប្អូនអាចដាក់ទៅតាមចំណូលចិត្តបានចំពោះរង្វាល់គ្រឿងផ្សំនីមួយៗខ្ញុំក៏មានសរសេរຂະຫນាតជាខាប់ហើយនិងជាស្លាបព្រាដែរដូច្នេះគឺបងប្អូនអាចចូលទៅឆែកមើលនៅក្នុងវីដេអូ description ចាឥឡូវនេះយើងមកចាប់ផ្ដើមធ្វើទាំងអស់គ្នាជាដំបូងគឺយើងត្រូវយកស្លឹកតើយហ្នឹងមកកាត់ជាកំណាត់តូចៗដើម្បីយកទៅក្រឡុកជាមួយនឹងទឹកនៅពេលដែលកិនវាម៉ត់ហើយគឺបងប្អូនត្រូវយកវាមកច្រោះនៅក្នុងតម្រងដែកដែលមានរន្ធតូចបំផុតឬមួយក៏ប្រើក្រណាត់ក៏បានដែរចាទឹកស្លឹកតើយរបស់យើងធ្វើបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាមកលាយម្សៅម្ដងជាដំបូងគឺយើងត្រូវចាក់ម្សៅអង្ករខ្សាយនឹងចូលទៅបន្ទាប់មកទៀតគឺជាម្សៅឆារួចហើយគឺយើងត្រូវយកទឹកស្លឹកតើយចំនួន3ខាប់ឬមួយក៏760មីលីលីត្រហ្នឹងមកលាយច្របល់ជាមួយនឹងម្សៅនោះនៅពេលដែលយើងចាក់ទឹកគឺយើងត្រូវកូរបណ្ដើរនិងចាក់បណ្ដើរយើងត្រូវកូរម្សៅនៅក្នុងទឹកស្លឹកតើយនោះរហូតដល់លែងសល់ដុំម្សៅជាប់នៅក្នុងនោះទៀតកូរម្សៅចូលគ្នាបានសព្វល្អហើយគឺយើងត្រូវយកវាមកដាក់នៅលើភ្លើងដើម្បីចម្អិនវាជាដំបូងគឺយើងត្រូវប្រើភ្លើងខ្លាំងរួចហើយត្រូវកូរវារយៈពេល2នាទីបន្ទាប់មកទៀតគឺយើងត្រូវបន្ថយភ្លើងឲ្យវានៅទាបរួចហើយត្រូវបន្តកូរនៅលើភ្លើងនោះរយៈពេល10នាទីបន្ថែមទៀតក្នុងការកូរម្សៅនេះគឺបងប្អូនត្រូវកូរឲ្យជាប់ដៃនៅពេលដែលយើងកូរយូរទៅម្សៅរបស់យើងវានឹងខាប់ឡើងចាពេលនេះម្សៅរបស់យើងគឺចាប់ផ្ដើមឆ្អិនហើយក៏ប៉ុន្តែយើងត្រូវបន្តកូរវាបន្តិចទៀតរហូតដល់វាខាប់ខ្លាំងបែបនេះនៅពេលដែលម្សៅរបស់នំយើងបានឆ្អិនហើយគឺបងប្អូនត្រូវយកវាមកចាក់ដាក់ពុម្ពបែបនេះបន្ទាប់មកទៀតគឺយើងត្រូវប្រើថង់ដើម្បីសង្កត់វាឲ្យវារាបស្មើបានល្អបន្ទាប់ពីយើងសង្កត់វាឲ្យបានរាបស្មើហើយគឺបងប្អូនអាចលើកថង់នោះចេញបានរួចទុកវាឲ្យត្រជាក់ឥឡូវនេះគឺយើងនាំគ្នាមកលីងល្ងពណ៌សវិញម្ដងជាដំបូងគឺយើងត្រូវចាក់វាចូលទៅក្នុងខ្ទះនោះបន្ទាប់មកគឺត្រូវលីងវារហូតដល់វាឡើងក្រហមនិងមានក្លិនឈ្ងុយពេលនេះល្ងរបស់យើងបានឡើងក្រហមនិងមានក្លិនឈ្ងុយហើយអញ្ចឹងគឺយើងអាចបិទភ្លើងបានបន្ទាប់មកទៀតគឺយើងត្រូវយកល្ងនោះទៅបុកឲ្យវាបែកគ្រាប់បន្តិចវាជាការស្រេចល្ងលីងរបស់យើងធ្វើបានរួចរាល់ហើយអញ្ចឹងឥឡូវនេះគឺយើងនាំគ្នាមកធ្វើទឹកស្ករវិញម្ដងដូចខ្ញុំបានបញ្ជាក់តាំងពីដំបូងបង្អែមមួយមុខនេះមានរសជាតិកាន់តែឆ្ងាញ់លុះត្រាណាតែទឹកស្ករនោះឆ្ងាញ់ដែរដូច្នេះជាដំបូងគឺយើងត្រូវកូរស្ករត្នោតហ្នឹងនៅលើភ្លើងរយៈពេល1នាទីសិន
នៅពេលណាដែលស្ករយើងបានពុះតិចៗបែបនេះហើយចាំយើងចាក់ទឹកនឹងចូលទៅរួចហើយត្រូវកូរស្ករត្នោតនោះឲ្យវារលាយល្អនៅក្នុងទឹកនោះបន្ទាប់មកទៀតគឺត្រូវដាក់អំបិលចំនួន 1/4 ស្លាបព្រាកាហ្វេនឹងចូលទៅរួចហើយត្រូវកូរវាឲ្យរលាយល្អបន្ទាប់មកទៀតគឺយើងត្រូវយកម្សៅឆាចំនួន 1 ស្លាបព្រាកាហ្វេលាយជាមួយនឹងទឹកបន្តិចរួចហើយកូរឲ្យវារលាយសិនហើយចាំយើងយកវាទៅចាក់ចូលទៅក្នុងទឹកស្ករនោះការដែលយើងយកម្សៅឆាទៅលាយនឹងទឹកស្ករនេះគឺដើម្បីឲ្យទឹកស្កររបស់យើងរាងខាប់បន្តិចរួចហើយគឺយើងត្រូវកូរវានៅលើភ្លើងម្ដងទៀតរហូតដល់វាពុះវាជាការស្រេចឥឡូវនេះគឺយើងនាំគ្នាមកធ្វើទឹកខ្ទិះដូងវិញម្ដងយើងត្រូវកូរទឹកខ្ទិះដូងនេះនៅលើភ្លើងឲ្យវាក្តៅបន្តិចសិនចាំយើងចាក់អំបិលចូលទៅប្រសិនបើបងប្អូនចូលចិត្តផ្អែមគឺអាចបន្ថែមស្ករស1ស្លាបព្រាបាយបានរួចហើយគឺយើងត្រូវកូរស្ករសជាមួយនឹងអំបិលឲ្យរលាយល្អនៅក្នុងទឹកខ្ទិះដូងនឹងសិនចាំយើងចាក់ទឹកម្សៅឆាចូលទៅដើម្បីឲ្យវាខាប់ដែរហើយយើងត្រូវកូរទឹកខ្ទិះដូងនៅលើភ្លើងនឹងរហូតដល់វាពុះវាជាការស្រេចហើយនំរបស់យើងក៏បានចុះត្រជាក់ដែរដូច្នេះពេលនេះគឺយើងអាចនាំគ្នាមកកាត់ជាដុំៗបានចំពោះទំហំរបស់នំគឺបងប្អូនអាចកាត់ទៅតាមចំណូលចិត្តបានជាទូទៅរាងរបស់វាគឺជារាងការ៉េបន្ទាប់ពីយើងកាត់នំជាដុំៗរួចហើយគឺយើងអាចស្រូបទឹកស្ករដែលយើងបានធ្វើរួចនឹងពីលើហើយការដាក់គឺអាចដាក់តិចឬច្រើនទៅតាមចំណូលចិត្តផ្អែមបានរួចហើយស្រូបទឹកខ្ទិះដូងនិងដាក់ល្ងលីងចាឥឡូវនេះបង្អែមនំបាញ់ឌុករបស់យើងគឺធ្វើបានរួចរាល់ហើយសង្ឃឹមថាបងប្អូននឹងចូលចិត្តវាជាចុងក្រោយក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់អ្វីគឺអាចខមមិននៅខាងក្រោមវីដេអូបានអរគុណច្រើនជម្រាបលា